ផ្ដើមចេញពីអ្នករត់តុកជាគ្រូបង្រៀនក្រៅម៉ោងអង្គញាមនិតគឹមហៀងខ្ល้ายជាអ្នកអភិវឌ្ឍលំនៅឋានដល់លេខធ្លោមួយរូបនៅកម្ពុជាមានដើមកំណើតជាកូនអ្នកក្រុងបាវិតខេត្តស្វាយរៀងនៅក្នុងអំឡុងឆ្នាំ1995អង្គញាមនិតគឹមហៀងកាលនោះមានវ័យត្រឹម16ឆ្នាំបានសម្រេចចិត្តចាក់ចេញពីស្រុកកំណើតដើម្បីបន្តការសិក្សានៅវិទ្យាល័យស្វាយរៀងនិងបន្តព្យាយាមខិតខំប្រឹងប្រែងដើរតាមក្តីស្រមៃដែលខ្លួនពងតាំងពីនៅវ័យក្មេងនៅក្នុងឆ្នាំ1997លោកបានចាប់ផ្ដើមអាជីពដំបូងជាគ្រូបង្រៀនភាសាអង់គ្លេសក្រៅម៉ោងនិងបានចាប់ផ្ដើមការងារជាអ្នករត់តុកនៅតាមក្លឹបកំសាន្តហាងខារ៉ាអូខេចាប់ពីម៉ោង6យប់រហូតដល់ម៉ោង2ភ្លឺដើម្បីយកប្រាក់កម្រៃមកផ្គត់ផ្គង់លើថ្លៃម្ហូបអាហារការរស់នៅពេលដែលឡើងមករស់នៅនិងសិក្សានៅរាជធានីភ្នំពេញដំបូងនៅក្នុងឆ្នាំ1998ជីវិតរៀននៅសាកលវិទ្យាល័យក្នុងនាមជានិស្សិតក្មេងវត្តមហាមន្ត្រីកត់លេខ18រយៈពេល6ឆ្នាំនឹងបានបន្តការសិក្សារៀនសូត្រភាសាអង់គ្លេសព្រមទាំងព្រះគម្ពីររយៈពេល2ឆ្នាំនៅវិហារ New Life Foundation បើថាមិនមែនជារឿងងាយស្រួលសម្រាប់កូនអ្នកមកពីជីដែនដែលកំព្រាម្ដាយហើយឪពុកមានវ័យចាស់ជរាហើយបងប្អូនក៏សុទ្ធតែនៅក្មេងទាំងអស់ក្នុងការសម្រេចចិត្តបន្តការសិក្សានៅរាជធានីភ្នំពេញព្រោះត្រូវការចំណាយច្រើនទៅលើការរស់នៅការសិក្សានិងតម្រូវការចាំបាច់ផ្សេងៗទៀតប៉ុន្តែបញ្ហាប្រឈមទាំងអស់នេះមិនមែនជាឧបសគ្គមករារាំងយុវជននៃខេត្តស្វាយរៀងដែលមានឆន្ទៈនៅក្នុងការផ្ដួលរំលំនៃភាពក្រីក្ររបស់ខ្លួនចង់ស្វែងរកពន្លឺនៃភាពជោគជ័យនោះទេនិស្សិតគឹមហៀងកាលនោះបានរៀនបណ្ដាលធ្វើការបណ្ដាលចាប់ផ្ដើមអាជីវកម្មផ្ទាល់ខ្លួនបណ្ដាលរហូតបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកគ្រប់គ្រងទេសចរនិងបដិសណ្ឋារកិច្ចនៅក្នុងឆ្នាំ2003ហើយរហូតមកដល់ឆ្នាំ2006លោកក៏បានរៀនចប់ថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងទេសចរនិងបដិសណ្ឋារកិច្ចហើយក៏បន្តទៅបញ្ចប់ថ្នាក់បណ្ឌិតផ្នែកធុរកិច្ចនិងរដ្ឋបាលនៅក្នុងឆ្នាំ2017ការសិក្សារៀនសូត្រនិងបទពិសោធន៍ការងារច្រើនក្រាស់ក្រែលនាពេលកន្លងមកបានបង្កើតឱកាសដល់លោកញ៉ាមណ្ឌិតគឹមហៀងទទួលបានសេចក្តីទុកចិត្តរហូតដល់ការទូនេតិធំធំជាច្រើនទូយ៉ាងជាអតីតប្រធានសមាគមអ្នកវិទ្យាតម្លៃនិងជាភ្នាក់ងារអចលនវត្ថុកម្ពុជាជាអតីតប្រធានសមាគមអ្នកវិទ្យាតម្លៃអចលនវត្ថុអាស៊ានជាអតីតប្រធាននៃសម្ព័ន្ធបណ្ដាញអចលនទ្រព្យអាស៊ានហើយមិនត្រឹមតែប៉ុណ្ណោះលោកក៏ជាសាស្ត្រាចារ្យក្រៅម៉ោងផ្នែកបដិសណ្ឋារកិច្ចទេសចរទីផ្សារការគ្រប់គ្រងនិងអចលនទ្រព្យនៅក្នុងសាកលវិទ្យាល័យរដ្ឋនិងឯកជនក្នុងប្រទេសកម្ពុជារយៈពេល2ទសវត្សរ៍ចុងក្រោយនេះឆ្លងកាត់បទពិសោធន៍ទាំងការសិក្សារៀនសូត្រការធ្វើអាជីវកម្មបានជំរុញឲ្យលោកញ៉ាមដិតគឹមហៀងសម្រេចនៅជោគជ័យជាច្រើនដោយបច្ចុប្បន្ននេះលោកញ៉ាមដិតគឹមហៀងកំពុងតែកាន់កាប់នៅមុខចំនួនធំធំជាច្រើននៅក្នុងដៃក្នុងនោះរួមមានជាស្ថាបនិកនិងជានាយកប្រតិបត្តិក្រុមហ៊ុនខ្មែរ Real Estate ក្រុមហ៊ុនខ្មែរ Real Estate បង្កើតឡើងនៅក្នុងឆ្នាំ2007ដែលជាអាជីវកម្មផ្ដល់សេវាកម្មដល់អតិថិជនទាំងក្នុងស្រុកនិងអន្តរជាតិដោយផ្ដោតសំខាន់ទៅលើការងារជាភ្នាក់ងារអចលនទ្រព្យដើរតួនាទីក្នុងការវាយតម្លៃអចលនទ្រព្យប្រឹក្សាយោបល់លើអចលនទ្រព្យការវិនិយោគនិងការអភិវឌ្ឍអចលនទ្រព្យនៅក្នុងរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តផ្សេងៗទៀតទូទាំងប្រទេសកម្ពុជាស្របពេលដែលទីផ្សារអចលនទ្រព្យបន្តមានតម្រូវការកាន់តែខ្ពស់មិនត្រឹមតែប៉ុណ្ណោះលោកអញ្ញាមណ្ឌិតគឹមហៀងក៏មានតួនាទីជាស្ថាបនិកនិងជានាយកប្រតិបត្តិ KW Cambodia ដែលជា franchise ដ៏ធំបំផុតមួយរបស់សហរដ្ឋអាមេរិកមានឈ្មោះដើមថា Keller Williams Realty International ដោយលោកអញ្ញាមណ្ឌិតគឹមហៀងបាននាំចូលម៉ាកយីហោក្រុមហ៊ុនអចលនវត្ថុដល់ល្បីពីសហរដ្ឋអាមេរិកនេះមកកាន់ទីផ្សារប្រទេសកម្ពុជាកាលពីក្នុងឆ្នាំ2018ដើម្បីផ្ដល់នូវដំណោះស្រាយជូនដល់អតិថិជនក្នុងការលក់ទិញនិងជួលអចលនទ្រព្យបានយ៉ាងងាយស្រួលនិងលឿនបំផុតតាមរយៈការប្រើប្រាស់ប្រព័ន្ធ Digital ព័ត៌មានអចលនទ្រព្យរបស់ក្រុមហ៊ុន KW Cambodia
ស្របពេលដំណើរគ្នានេះលោកញ៉ាបណ្ឌិតគឹមហៀងក៏ជាស្ថាបនិកនិងជានាយកប្រតិបត្តិបុរីវិមានសំណង់ដែលជាគម្រោងអភិវឌ្ឍអចលនទ្រព្យបែបប្រណិតលំដាប់អភិជនស័ក្តិសមបំផុតសម្រាប់អ្នកជំនួញលោកអ្នកញ៉ាអ្នកញ៉ាអញ្ញាក្នុងការរស់នៅប្រកបដោយឯកជនភាពបុរីវិមានសំណង់សាងសង់ដោយយកលំនាំតាមបែបក្លាសសិករបស់ប្រទេសបារាំងនៅលើផ្ទៃដីលាតសន្ធឹងប្រមាណ25ហិកតាជាងមានទីតាំងនៅតាមបណ្ដោយមហាវិថីឆ្នះឆ្នះមានចម្ងាយ2500ម៉ែត្រប៉ុណ្ណោះពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងមានចម្ងាយត្រឹមតែ5គីឡូម៉ែត្រពីផ្សារទំនើប Eon Mall Sensok សហគ្រិនដែលប៉ិនប្រសប់នៅក្នុងវិស័យអចលនទ្រព្យរូបនេះក៏ជាស្ថាបនិកនិងជានាយកប្រតិបត្តិគម្រោងបុរី KS Resident នៅគៀនស្វាយផងដែរបុរី KS Resident គឺជាគម្រោងដំបូងដែលបង្កើតដោយលោកញ៉ាបណ្ឌិតគឹមហៀងនៅដើមឆ្នាំ2020ដែលលាតសន្ធឹងនៅលើផ្ទៃដីជាង5ហិកតាសាងសង់រួចរាល់ 100%ជាទីកន្លែងរស់នៅដ៏ស័ក្តិសមបំផុតសម្រាប់គូស្វាមីភរិយាថ្មីថ្មោងគូស្នេហ៍វ័យក្មេងដ៏ផ្អែមល្ហែមដែលទើបតែរៀបការថ្មីថ្មោងត្បិតគម្រោងអភិវឌ្ឍនៅជិតរាជធានីភ្នំពេញមួយនេះមានទីតាំងហុំព័ទ្ធទៅដោយគម្រោងអភិវឌ្ឍរមណីយដ្ឋានធម្មជាតិគៀនស្វាយព្រមទាំងមានសេវាកម្មសាធារណៈយ៉ាងសម្បូរបែបផងដែរបន្ថែមពីនោះលោកញ៉ាមដិតគឹមហៀងក៏ត្រៀមនឹងបើកគម្រោងថ្មីមួយទៀតក្នុងពេលឆាប់ៗខាងមុខដែលគេស្គាល់ថាជាគម្រោងសំណង់ Resident ក្រោមទុនវិនិយោគយ៉ាងច្រើនសន្ធឹកសន្ធាប់នាពេលអនាគតដ៏ខ្លីផងដែរ។